អត់ទាល់ទេមកប្រកៅនោះហើយបើគាត់នេះណៅអូអូនេះអញ្ចឹងអូមកខាងទៅយកឲ្យតិចហ្នឹងមកមានអូទៅតែមិនបានស្រីទេអូគ្រោះថ្នាក់Brick.